ខ្ញុំពិតជាអរគុណមែនទែនដល់បងប្រុសម្នាក់ដែលគាត់ដើរលេងម្នាក់ឯងនៅសៀមរាបហើយក៏គាត់ឃើញពួកខ្ញុំដើរពីរនាក់ជាមួយមិត្តភក្តិក៏គាត់សុំដើរជាមួយទៅកន្លែងលោកតាមពេជ្រដូចគ្នាហើយពួកយើងក៏បានវិញផ្លូវតែអ្វីដែលគួរចាប់អារម្មណ៍នោះគឺប្អូនគឺគាត់ take care យើងនៅពេលដែលយើងក្តៅស្អកពេលដែលយើងបែកញើសអីគឺគាត់តាមបក់ឲ្យយើងហ្នឹងណាហើយពេលយើងក្តៅគាត់យកមួកគាត់យកមកឲ្យយើងពាក់កោតសរសើរពីទឹកចិត្តគាត់មែនតើពុនដបងមានអារម្មណ៍ថាស្មានតែគាត់ស្រឡាញ់អីប្រអីគ្នាមិនដែរអត់ទេនិយាយទៅមនុស្សគេល្អតែម្ដងអញ្ចឹងខ្ញុំគិតថានៅលើពិភពលោកនេះប្រហែលជាមានមនុស្សដូចគាត់ហ្នឹងមានតិចមែនតែនហើយបើខ្លះក៏វាអារម្មណ៍ថានោះល្អដែលចូលមកក្នុងជីវិតយើងមកតាមផ្លែតហើយក៏ចាក់ចេញទៅវិញបាត់ទៅចឹងទុកឲ្យយើងនៅអ្នកឯងទៅដែរចេះលេងឯងទាំងអស់គ្នាវីដេអូនេះខ្ញុំសូមអរគុណដល់បងប្រុសដែលម្នាក់ដែលយើងជួបគ្នានៅសៀមរាបដែលគាត់បានឲ្យមួកបងពេហើយក៏បក់ផ្លិតឲ្យយើងពីទាំងមិត្តភក្តិខ្ញុំទាំងខ្ញុំអីចឹងខ្ញុំមិនត្រង់រឿងព្រឺសវល់ដែរប៉ុន្តែខ្ញុំគិតថាប្រហែលជាអត្តចរិតរបស់គាត់ជាមនុស្សល្អហើយសង្ឃឹមថាខ្ញុំនឹងជួបមនុស្សល្អបែបហ្នឹងឲ្យបានច្រើនទៀតហើយក៏អរគុណគាត់ទោះបីពួកយើងអត់ដែលជួបគ្នាមែនប៉ុន្តែពេលដើរលេងជាមួយពួកគាត់ក៏មានអារម្មណ៍ថាសុវត្ថិភាពហើយក៏សប្បាយចិត្តមួយយ៉ាងដែរអញ្ចឹងហើយសំខាន់ថតរូបឲ្យយើងហើយផ្ញើរូបឲ្យយើងនិយាយទៅតែមិនកុំគិតនៃអីផ្សេងណាគិតថាមនុស្សគាត់គឺខ្ញុំមើលទៅគឺគាត់ជាមនុស្សល្អពិតមែនហើយសូមផ្ញើវីដេអូនេះទៅកាន់បងប្រុសហើយក៏ជូនបងប្អូនឲ្យជួបតែមនុស្សល្អជួបមនុស្សដែលស្មោះត្រង់ហើយស្រឡាញ់ចិត្តទុកដាក់ហើយអរគុណច្រើនសម្រាប់ការជួបគ្នាបងគិតថាលោកស្រីឧរីយើងប៉ុណ្ណឹងក៏បងសើទឹកចិត្តសម្រាប់ប្អូនដែលមិនដែលអ្នកដែលហ៊ានធ្វើឲ្យធ្វើដាក់អ្នកដតីណាគឺអរគុណមែនទែន